ទស្សនិកជនជាទីមេត្រីបបព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយនេះទៀតលីក La Liga កំពុងវិដំឡៃទៅលើការរือអើងជ ਿਤ សាលើកទី10ទៅលើកីឡាករខ្សែប្រយុទ្ធក្លឹប Real Madrid កីឡាករ Vinicius Jr ។ក្របខ័ណ្ឌបាល់ទាត់លីកកំពូលអេស្ប៉ាញ La Liga បានកំពុងវិដំឡៃស្ដីអំពីការរือអើងជ ਿਤ សាទៅលើកីឡាករខ្សែប្រយុទ្ធ Vinicius Jr របស់ក្លឹប Atrisor Real Madrid នាពេលថ្មីៗនេះតាមរយៈការចិញ្ចផ្សាយដោយខត្តពត៌កាសីឡា BBC បានឲ្យដឹងនៅថ្ងៃនេះថា លីកឡាលីกาបានកំពុងវិភាគវីដេអូមួយដែលបង្ហោះនៅលើបណ្ដាញសង្គមដែលមានអ្នកគំត្រវ័យក្មេងមិរុបរើសអើងជាតិសាសន៍លើកីឡាករ Vinicius ក្នុងប្រកួតដ៏ខ្សែប្រយុទ្ធប្រេស៊ីលនោះរកបាន២ក្រុមម្នាក់ឯងនៅពេលលេងស្មើទល់នឹងក្រុម Valencia លទ្ធផល2ទល់នឹង2ក្នុងលីកឡាលីกาនៅរាត្រីថ្ងៃសៅរ៍កីឡាករដែលមានវ័យលើសតែ23ឆ្នាំ Vinicius Jr តែងតែទទួលរងនៅការរើសអើងជាតិសាសន៍ នៅអំឡុងពេលរូកេលេងលើទឹកនៃអេស្ប៉ាញដែលមានដតទៅ10លឺហើយកត់ត្រឹមពេលនេះកាលពីការឧបត្ថម្ភឆ្នាំ2023កន្លងទៅ Vinicius Jr ក៏ធ្លាប់បាននិយាយថា La Liga គឺជាកម្មសិទ្ធិនៃអ្នកឬអង់គីសានៅពេលដែលលោកបានទទួលរងក្នុងការរឺអង្គលឺកទី7និងមានរយៈពេល18ខែមកហើយពីការដេដិលអំពីពុះសះនេះ